បាទសួស្ដីមកកាន់វីដេអូថ្មីថ្ងៃនេះយើងមកសិក្សាអំពីសារៈសំខាន់នៃរដូវភ្លៀងយល់ថាសារៈសំខាន់នៃរដូវវស្សា Important of rainy season Important of rainy season យើងចូលទៅដល់ conversation របស់យើងតែម្ដង Hello Navi Da សួស្ដី Navi Where are you going? Da តើអ្នកកំពុងទៅណាWhere are you going? តើអ្នកកំពុងទៅណា? Hello, son. សួស្ដី son. I'm going to the farm. តើសួស្ដី son. ខ្ញុំកំពុងតែទៅកសិដ្ឋាន. អញ្ចឹងចំពោះ farm នេះយើងអាចប្រើថា Will ស្រែ ស្រែឬក៏ចំការ. តែយើងក៏ដោតមកថាកសិកម្ម. ហៅថាកសិដ្ឋានច្រឡំ. សុំទោស កសិកម្មHello son, I'm going to the farm. សួស្ដី son, ខ្ញុំកំពុងទៅទៅកសិដ្ឋាន. Who is working this? Who is working this? នរណាកំពុងធ្វើការនៅទីនោះ? My father is plantingvegetable. My father is planting vegetable. ឪពុករបស់ខ្ញុំកំពុងតែដាំបន្លែ. Planting នេះប្រែថាកំពុងដាំ. Vegetable យើងប្រែថាបន្លែ. My father is planting vegetable. មានតែឪពុករបស់ខ្ញុំកំពុងតែដាំបន្លែ. What season?Thus, he likes planting vegetable. What season does he likes planting vegetables? តើគាត់ចូលចិត្តដាំបន្លែនៅរដូវណាឬក៏នៅរដូវអ្វី? តើគាត់ចូលចិត្តដាំបន្លែនៅរដូវអី? Season យើងប្រែថារដូវplanting vegetable គាត់ជួចចិត្តដាំបន្លែហ្នឹងបន្លែ like ប្រែថាជួចចិត្ត what season does he like planting vegetable តើរដូវអ្វីដែលគាត់ជួចចិត្តដាំបន្លែ he like planting vegetable as the early rainy season ដល់គាត់ជួចចិត្តដាំបន្លែនៅរដូវភ្លៀងឬក៏រដូវវស្សា early rainy season ពិតជានៅរដូវវស្សា he likes planting vegetable at the early rainy season ដល់គាត់ចូលចិត្តដាំបន្លែនៅរដូវវស្សា What happened in the rainy season? តើមានអ្វីកើតឡើងនៅរដូវវស្សា? យើងគាត់សួរថាតើមានអ្វីកើតឡើងនៅរដូវវស្សា? The rainy season makes the vegetable grow.ដល់រដូវវស្សា
ធ្វើឲ្យបន្លែនឹងលូតលាស់ល្អ during this season រដូវវស្សាឬក៏រដូវភ្លៀងធ្លាក់ធ្វើ make នេះគឺប្រែថាធ្វើឬក៏បង្កើត the vegetable grow ឲ្យលូតលាស់ល្អ grow ទៅលូតលាស់ vegetable during this season make the vegetable grow តារដូវភ្លៀងរដូវភ្លៀងធ្វើឲ្យបន្លែលូតលាស់ល្អបាទក៏សូមអរគុណសម្រាប់ការតាមដាននៅ conversation ខ្លីៗនេះណាសម្រាប់បងប្អូនហើយក៏សូមបងប្អូនជួយចុច subscribe និងសញ្ញាកណ្ដឹងដើម្បីទទួលបាននៅមេរៀនថ្មីជាបន្តបន្តទៀតបាទនឹងក៏សូមអរគុណនិងសូមគោរពលា